បាទប្រិមិត្តជនជាតិជាទីគោរពជាទីរាប់អានបាទថ្ងៃនេះសូមគោរពអញ្ជើញទស្សនានៅស្នាដៃរបស់ពុទ្ធបរិស័ទដូនតាខ្មែរយើងបាទថ្ងៃនេះគឺជាស្ពានដែលមានឈ្មោះថាស្ពានតាអ៊ុងបាទថ្ងៃនេះបានរំណប់របស់ខ្ញុំមកទស្សនាស្នាដៃដូនតាបាទ ក៏ទេសូមលោកអញ្ជើញទស្សនានៅស្នាដៃរបស់ដូនតាយើងទៅឈ្មោះថាស្ពានតាអ៊ុងទៅហាយវេស្ពាននេះស្ថិតនៅភូមិចុងស្ពានផងភូមិកំបោអផងបាទហើយជាស្ពានបុរាណដែលផ្សារជិបអំពីបាទរាជធានីអង្គរធំឈ្មោះមកបឹងវេលាឈ្មោះទីក្រុងបាកានបាទប្រិមិត្តបាទនេះបាទប្រិមិត្តជនជាតិជាទីគោរពជាទីរាប់អានបាទ នេះគឺជាស្ពានតាអ៊ុងដែលមានបណ្ដោយបាទដែលឆ្លងស្ទឹងជីក្រែងមានបណ្ដោយពីលិចទៅកើតបាទ 73 ម៉ែត្រមានតទឹងចំនួន 14 ម៉ែត្របាទមានកម្ពស់ 10 ម៉ែត្របាទស្ពាននេះគឺស្ពានបុរាណដែលឆ្លងកាត់រាជធានីអង្គរធំឆ្ពោះទៅបណ្ដាសហគមន៍ទីប្រជុំជននិងខេត្ត ក្រុងនៅនាសម័យបុរាណបាទស្ពានដែលត្រូវបានកសាងនៅចុងសតវត្សទី 12 13 នៅក្នុងរាជ្យរបស់ព្រះបាទជ័យវរ្ម័នទី 7 បាទសូមអញ្ជើញទស្សនាបាទទស្សនីយភាពស្ពានបាទបុរាណបាទដែលត្រូវបានកសាងក្នុងរាជ្យរបស់ព្រះបាទជ័យវរ្ម័នទី 7 បាទតែមានអាយុជិត 900 ឆ្នាំហើយបាទ បាទនៅមានរន្ធតដេវបាទប្រិមិត្តទីរាប់អានបាទនេះគឺជាស្ពានតាអ៊ុងដែលជាស្ពានបុរាណមួយដែលបានជួសជុលនៅដោយអាជ្ញាធរជាតិអសរាបាទផ្នែកខាងជើងស្ពានបាទដ៏ស្អាតបាទបងប្អូន បាទសូមអញ្ជើញទស្សនាដល់ស្ពានរីករាយបាទបាទពេលមកទីរាប់អានបាទសូមអញ្ជើញទស្សនាជាមួយខ្ញុំបាទខ្ញុំបានរំដាប់នឹងរន្ធតដេវដើម្បីហៅថារន្ធតដេវរន្ធតដេវគឺជាអូបង្ហូរទឹកបាទមាន1 2 3 4 5 6 7 8 9 10 11 12 13បាទ14 ប្លោះបាទ បាទរន្ធតដេវនេះគឺមាន14 ប្លោះបងប្អូនជំនុំជាតិបាទសូមអញ្ជើញទស្សនាវីដេអូខ្លីបនេះខ្ញុំបាទផ្ញើជូនបងប្អូនរិទ្ធិនៅក្នុងស្រុកក្តីក៏ស្រុកក្តីជួយទស្សនាទាំងអស់គ្នាហើយសូមមេត្តាជួយ Subscribe YouTube ខ្ញុំបាទផងបាទខ្ញុំបាទសង្ឃឹមជាមិនមែនហើយលោកអ្នកដែលគាំទ្រខ្ញុំបាទចាំបាត់ចុះមកថតនៅឆ្ងាយឆ្ងាយដើម្បី Subscribe ស្នាដៃគេពុទ្ធរបស់ដូនតារបស់យើងដែលក៏សាងដោយកម្លាំងវិជ្ជាសុទ្ធបាទសូមបាទគោរពអញ្ជើញទស្សនាបន្តទៀត បាទប្រិមិត្តទីរាប់អានបាទសូមអញ្ជើញទស្សនា